ចឹងពុទ្ធបរិស័ទយើងមកដឹងថាអូសេចក្តីសុខនៅត្រង់ថាយើងស្ងប់រងាប់ចិត្តនេះដែលមិនចាំបាច់បានស្អីមិនចាំបាច់បានស្អីហ្នឹងមកពីយើងមានខ្លឹមសារក្នុងជីវិតបត្រៃណគមមានអ្វីដែលត្រូវអប់រំចម្រើនជាទីសប្បាយកិច្ចការងារយើងក្នុងសាសនានេះយើងមានកិច្ចការងារកំដរជីវិតរបស់យើងគេថាអនិវច្ចសុខនេះដល់អញ្ចឹងទៅអានេះឯងដែលសម្រាប់ត្រង់ឲ្យថាអ្នកដែលបានសេចក្តីសុខច្រើនជាងគេគឺអ្នកឈ្នះគេហ្នឹងហើយឈ្នះគេត្រង់តែបានសេចក្តីសុខហ្នឹងដីសុខវាមិនមែននៅត្រង់បានអីមានអីសពគ្រប់ក្នុងលោកហ្នឹងទេពុទ្ធបរិស័ទយើងនៅពេលដែលយើងអប់រំចម្រើនបញ្ញាមកណាបានយើងឃើញថាអាការដែលស្រឡាញ់ត្រូវការចង់បានសម្បត្តិក្នុងលោកហ្នឹងណាវានៅក្នុងរឿងជាប់ចម្ពាក់ដោយសារថាមិនដឹងណាអាការមិនដឹងអវិជ្ជាហ្នឹងមិនមែនមិនដឹងចំណេះវិជ្ជាអីក្នុងលោកនេះទេចេះដឹងរហូតដល់ទៅធ្វើវត្ថុសម្ភារៈមហាអំណាចអីសពគ្រប់ក៏ដោយប៉ុន្តែវានៅអត់ដឹងអត់ដឹងថារបស់ក្នុងលោកនៅត្រេកអរចាប់យកហ្នឹងហើយយើងនិយាយថាស្រីស្រីទៅចូលចិត្តគ្រឿងអលង្ការប្រដាប់តុបតែងចូលចិត្តលុយប្រាក់អីអីអីថាអញ្ចឹងណាហ្នឹងហើយប្រដាប់កាយប្រដាប់អីដល់និយាយពីប្រុសប្រុសវិញទៅចង់បានចង់បានណាណីចង់បានមហាអំណាចហ្នឹងហើយចង់បានខ្លាំងអាហ្នឹងសិតតែរបស់ក្នុងលោកបាទហ្នឹងគឺក្នុងលោកហ្នឹងវាតល់ច្រកតល់ទៅមើលអត់ឃើញទេមើលអត់ឃើញថាអាការចង់បាននោះវានៅក្នុងសេចក្តីល្ងងមើលមិនឃើញទេហើយយើងក៏មិនចេះតែថាទៅបានព្រោះសេចក្តីល្ងងដែលយើងនិយាយហ្នឹងវាជាភាសាក្នុងលោកគេគេកំណត់បានថាអត់ចេះដឹងអីចឹងណាងងនឹងណាអញ្ចឹងទៅវាទៅជាពាក្យអាក្រក់សម្រាប់អ្នកអតីថាយើងមើលងាយមើលថោកអីហើយប៉ុន្តែយើងចង់និយាយដីងងគឺអវិជ្ជាអវិជ្ជាដែលមិនដឹងអរិយសច្ចធម៌ហ្នឹងឯងអវិជ្ជានឹងទេដែលមិនដឹងអ្វីអ្វីក្នុងលោកហ្នឹងមេរាមិសាំងជានុយរបស់មេហើយហើយទៅក្នុងលោកហ្នឹងទៅឃើញជានុយរបស់មេមិនជាអន្ទាក់របស់មេមិនបើគ្រាន់តែថាចេះត្រេកអរនឹងរបស់ខ្លួនឯងដោយសមាជីវោនឹងគ្រាន់ហើយអត់ព្រមប៉ុណ្ណឹងទៀតត្រូវទៅដណ្ដើមពីគេហើយអាអាអាមេក្នុងខ្លួនហ្នឹងវាថាទៅដណ្ដើមពីគេបានអ្នកឯងឈ្នះគេអ្នកឯងខ្លាំងហើយវាឲ្យគិតខុសយ៉ាងទៀតណាធម្មតាវាថាគិតឲ្យអ្នកអតីបានសេចក្តីសុខទៅមិនថាជាតិសាសនាណីទេឲ្យគេបានសុខទៅជីវិតកើតមកអីយើងឲ្យគេទុកលំបាកលហេមលហាមធ្វើអីវាអត់មានអាចិត្តនឹងទេវាទៅជាបែងចែកមានមានអញមានគេពួកអញពួកគេអីចឹងទៅឲ្យទៅសម្លាប់គេបានប្រកែអូត្រេកអរណាស់ឈ្នះគេហ្នឹងយើងដឹងតើឲ្យតែតោសៈខឹងកើតឡើងវាសិតបពពួកនឹងឯងចឹងបពួកអនន្តរិយកម្មមិនមែនបពួកម៉ាក់មួមទេណាអនន្តរិយកម្ម5ហ្នឹងតោសៈមួយចិត្តពីរដួងព្រឹត្តទៅក្នុងអនន្តរិយកម្ម5ហើយដែលវានៅមានក្នុងយើងខឹងពេលណាពេលណាហ្នឹងអាហ្នឹងសិតតែខ្សែស្រឡាយអនន្តរិយកម្មហ្នឹងហើយដែលនៅជាបថុជនណាអាចប្រព្រឹត្តទៅបានគ្រាន់តែថាយើងខឹងយើងស្អប់អីវាមិនបានទៅប្រព្រឹត្តបាណារិបាតអីអីហ្នឹងចឹងទៅដោយសារសិលទេដែលមហាមឃាត់ហ្នឹងបើបដោយតាមវាមើលសម្លាប់គេអស់លើហ្នឹងហើយដែលមុខសមោចហ្នឹងក៏មិនសល់ដែរប៉ុន្តែដែលយើងមិនសម្លាប់សត្វរហូតដល់មនុស្សហ្នឹងគឺដោយសារយើងមានសិលយើងបានទទួលយកពធហ្នឹងដោយសារកុសលធម៌ហ្នឹងឯងដែលគួរដល់ការចម្រើនចឹងអញ្ចឹងក៏សរុបក្តីមកក៏បីរសាចិត្តព្រះពុទ្ធអង្គសម្ដែងនៅគោដាគិរសាលានាមហាវត្តហ្នឹងក៏មានណាអបមត្តាសតិមន្តោសុសីលាហោតភិក្ខវោសុសមាហិតសង្កបៈសច្ចតមនុរក្ខថៈណាមនាភិក្ខុទាំងឡាយអ្នកទាំងឡាយក៏បីមានសិលមានស្មារតីប្រព្រឹត្តទៅដោយសេចក្តីមិនប្រមាទក៏បីរក្សាចិត្តរបស់ខ្លួនក៏បីមានសេចក្តីត្រេះរិះតម្កល់ស្មើល្អក៏បីរក្សាចិត្តរបស់ខ្លួនសច្ចតៈហ្នឹងសច្ចតាំងហ្នឹងចិត្តរបស់ខ្លួនណាសច្ចតៈមនុរក្ខថៈអនុរក្ខថៈហ្នឹងក៏បីរក្សា ហ្នឹងហើយសចិត្តតាំងចិត្តរបស់ខ្លួនទៅជាសចិត្តមនុរកថាក៏បីរក្សាចិត្តរបស់ខ្លួនព្រះអង្គផ្ដាំផ្ញើពីរោះហើយណាយោយម៉ាស្មិនធម្មវិនយេអបមត្តោវិហរិសតិបហាយៈជាតិសង្សារੰទុក្ខសន្តង្ករិសតិតិនេភិក្ខុទាំងឡាយភិក្ខុណានៅក្នុងសាសនានេះដោយសេចក្តីមិនប្រមាទនឹងលះបង់នៅជាតិសង្សារធ្វើនទីបំផុតនៃសេចក្តីទុក្ខបានមិនខានឡើយបណ្ដាំព្រះអង្គហ្នឹងហើយហើយអវាទបាតមោកហ្នឹងតាំងពីព្រះអង្គត្រាស់ដឹងបាន9ខែណាសពបាបាសៈករណងកុសលាសូបសម្ភាសចិត្តប្រយោតៈបណ្ណੰអេតាំងពុទ្ធានសាសនំដើម្បីរក្សាចិត្តរបស់ខ្លួនឲ្យផូរផង់នឹងឯងចា។